ส้มจูนเรืองเตียใส่ใบดองเพียตีปรำปีชดตรังก้มเฟอคลูนไอคลายเชียมนุลงงทำไม่แน่พีเตอร์ได้อังกุยตัวโมกูสไนระบอกคลวนเตอร์จิชลูอาหาบรรตัวปีแต่ตัวเตียนมันบ้านปนมันมัดเกกอคงมุกลางขมายไปมันอาจนิยัยบ้านเพลียมปนตายขณะนู้เนี่ยอังกุยตัวหมกใบเชียมันบังหานไอเคินปีกาอนัดปรูนาทานอังกุยเอาได้เมื่อเกดอยตักหมกซอกกรอนี่ไอมันดังหรืออย่างมัดถับเอาใส่ครูนไอบัตนาปรูไอพีเตอร์พญาเปิดเปกิดบานทาครูนไอทลวเปิงเปะใส่ปอนใส่ให้กาได้เกบานดูดครูนหมักดอเปนีปรูแอนดิสันสำหรับจัดมันดังเกให้ได้เลือกปีนูเตเตียดเนี่ยขังนูเยอะเกเฟื่อจิตสะใสปีบอดกับเกณฑ์ตรวจสมบัติกรมหนเตียดพองเฟื่อไอเลือกนิสธานเพียบเกในขนมกรมหนเมื่อเตลอเชียงม้วนไงน่ะดำบองได้เปิงเปะบีนาเอาเตสมเติมมันเอาเกจบกกือเป็นจัดนะเตหายปนตายมันนักสมานเตธาครูนไอเตรบานแต่ตัวเกตยุดอถนัดนี้ปรูเกอาธมานิยมเติบมันบานเยกจัดตกดะเนี่ยจมวันคลวนควาควายแต่เรื่องระบคลวนเติบมันดังทาบีนาเติบเฟอไอเนอไอนาเติบไอเดียนไอดิซอนได้เมียนชมูทาใบไซขนมสรอมริจบดเพิ่มจุยคลวนปนตายเปเคยตักหมกนาทานได้เจมดจิตสนัดระบอบองใส่หายเกบานแต่เล็บตักมวดเอิกได้บานเพลียมทาบีนาจบาชีลงบะหายได้เตยจุยคลวนขยมเกนิยัยมันเจนมวยสันตูทมดาวตักหมกดังกำหอขยมมันนักสมานทากางวอกบิดเฟยเมียงหลงบะบาดนิ้งนาทานเคยรักปีระบกูสไนหายการแต่จองเตียตอบเรียงกายเอาสะซ้อมนังกำหอได้พีเตอร์บังโกเอามัดสำลัยระบเกตรหลงบะอันจังอภิญญาระลึกเตยทาเฟยมัดระบขยมหลงบะนาทานตบหมักเวนได้กามัวเมาบิดกึดมักระหดทาเนียงจมเปะไอจมเปะปลาระบไอเติบเนี้ยเพิ่มเอากระบาเฟอกรุบยางระบไอแบบนี้ปีดำบงเกดังทาพีเตอร์เฟอร์ปรูอารมณ์เฉยชัยเกอาระอานังจะรักเปคลาได้มันแจกึดมกกึดเกยระบกูสไนปนตายปรูสโรลันคเนยูนังเพิ่มตะตัวสกวาทานี่เชียกำหอเลือกดำบงระบพีเตอร์หายพีเตอร์ก็พญาระเลือกดอกกำหอเติบเกเพิ่มในกบายให้มายังเตียดเกนังพีเตอร์สายกบคเนลุดเละมันอาจเลียตรดางสมาสเทียดบะปิดบานจำนองจำนองจัดเปิดประกอบระบอบปุเกแต่งปีจำนองนังกายยกจุลคเนียตรังนี้เมียนจรันเชียงเฟอไอเกกัดจัดมันบานการแต่บานบีนาช่วยนิยัยช่วยจำรสสำรัวเติบเกมันได้กัดจัดบานซอตัวเปนีพีเตอร์บังกอเรื่องทุนเถื่อก็ได้ขยมสมตงพีเตอร์บานแต่ชงกชงกหมดเดกาดังกำหอเนี้ยได้สมโตกุบิดมันแมนขยมนาทานการแต่มือมกดังกำหอกกับการตายมัวไม้ก็ได้กระหายจมนุมัดแพะได้เมียนมนุษย์ปลอกแบบนี้ขยมมาสอกได้ไอ้ก็สอกได้เป็นนี่วิยุดไปให้พิษไปไอ้เฟิร์นนู้ไม่ก็มันแจกันคือขยมพีเตอร์พีเยียมกายสมรัวไปเตอร์โปรเตคปดาซาไปปนตายไว้ได้เกตเฟิร์นนู้การแต่เฟิร์เอานาทานขังไอ้ก็จองดอสไลปัญหาอันนี้อย่างนะนาทานตบสัวกูสไนโดยการโหลดเลยไอ้มันดังรืออย่างไม่ท่าไอ้กำปงแต่ชกมกระบัวระบบิดเอาอย่างริทมเชียงนี่แต่เตี้ยนะแต่เข้มถ่ายไอ้ดังมันอันจังไอ้มกเชียมันเฟื่อแบบนั่งพีเตอร์เตยซองซาไว้เขมรเชียงตบแบบนี้บ้านแต่เอาหมกจบจงกาสังแต่กอบขนมตรุงแต่หายเอาสะเพียบเชียกำลังรัวเรียเมียนอารมณ์ละอ้อมวยรำปิดขยมเขาหายเกนิยัยโดอูโดได้นาทานมือหมกซองซาระบอกคล้วนกโดดังหามทมโดยเอาไอนิยัยนังสะเพียบระบอกพีเตอร์เพลียมขยมมาจองเจไอเชียงนี่แต่เตี้ยเพชรสำลังมันตัวปีสำลังหมกซองซาอย่างอยู่นาทานโกนิยัยดาวตักหมกเรียงทูสราบันติดแต่ขยมอันนัดบิดบีนาโปรลันบองโปรสโรลันกรมกรุษาเนียงเฟือกรุบยางดาบใบกรมกรุษาเมื่อโดยเลือกในจอนวมครูนไอเตยจูบนังตกเวทนีปลัวตายอาบองโปรเนยจมปัวมกขยมหนังดอสไลเรื่องนี้พีเตอร์นิยัยดาวตักหมกประกอบประเจียจีเลือกดำบง
ខ្ញុំឲ្យជាអ្នកខុសបើខ្ញុំត្រូវជាប់គុកក៏ព្រោះទង្វើថោកទាបរបស់ខ្ញុំក៏ចង់ធ្វើដែរណាថានបានលឺអ្នកនៅចំពោះមុខដែលទើបតែរួចពីគុកថ្មីចង់នាំខ្លួនឯងចូលគុកវិញក៏បើកភ្នែកកាយដាក់ហើយឯងចង់ធ្វើអីដាប៊ីតខំប្រឹងប្រែងទាំងអស់អាសាបងឬពេលលើដូច្នេះដោយមិនយកយល់របស់គូស្នេហ៍ដែលមានអាយុតិចជាងខ្លួនដល់ទៅ5ឆ្នាំប៉ុន្តែមានគំនិតចាស់ទុំជាងភីទ័រក៏អួរគេត្រូវព្រមទទួលស្គាល់ថាមិនចង់ជាប់គុកទើបបានជាប្រឹងធ្វើគ្រប់យ៉ាងបែបនេះប៉ុន្តែបែរជាមិនគិតថានោះធ្វើឲ្យប្អូនស្រីរបស់ខ្លួនត្រូវនាំខ្លួនឯងទៅប្រគេនឲ្យអេឌៀនអេឌីសុនម្ដងទៀតគេធ្លាប់គិតស្រួលថាពីរអ្នកនោះប្រហែលមានរឿងយល់ច្រឡំនឹងគ្នាកូនក៏មានជាមួយគ្នាហើយទោះអេឌៀនមិនដឹងប៉ុន្តែបើប៊ីណាទៅរកអេឌៀនច្បាស់ជាព្រមឲ្យគ្រប់យ៉ាងដោយដែលគេព្រមឲ្យគូស្នេហ៍របស់គេប៉ុន្តែគេភ្លេចទៅថាអេឌៀនអេឌីសុនមិនមែនទេហើយខ្ញុំមកត្រូវធ្វើយ៉ាងណាណែតនៅអាសៀមខ្លះទៅភេទណាថានតបដោយសម្លេងឈួរចុងច្រមុះជាការហាមប្រាមមិនឲ្យភីទ័រគិតអីឈួតទៀតក៏មកធ្វើឲ្យគ្រប់យ៉ាងវាយ៉ាប់យ៉ឺនជាងនេះភីទ័រមិនតបទទួលឬបដិសេធគិតតែអង្គុយស្ងៀមដោយទឹកមុខតានតឹងនឹងដឹងកំហុសណាថានឃើញគូស្នេហ៍បែបនេះក៏មិនបានដាក់សម្ពាធអីទៀតហើយចាត់ទុកថាជាការស្ងប់ស្ងៀមរបស់ភីទ័រជាការទទួលយកនៅអ្វីដែលគេនិយាយដោយមិនដឹងថានោះជាអ្វីដែលគេគិតខុសភូមិគ្រឹះដ៏ស្កឹមស្កៃត្រូវសាងសង់នៅកណ្ដាលធម្មជាតិដ៏ស្រស់បំព្រងលើកោះសិសិលីនៅអ៊ីតាលីស្ងប់ស្ងាត់ដោយសពមួយដងម្ចាស់ភូមិគ្រឹះជាស្ត្រីវ័យកណ្ដាលដែលមានឈ្មោះថាពូកែស្ទើរតែមានសមត្ថភាពស្មើនឹងមនុស្សប្រុសដោយសារជាទេយ្យរបស់ម៉ាហ្វៀដែលទោះជាលាងដៃស្អាតពីចំនួនក្រឹមដីហើយក៏ដោយក៏នៅតែមានឥទ្ធិពលខ្លាំងនៅអ៊ីតាលីហើយឥទ្ធិពលរបស់គាត់ក៏កាន់តែកើនឡើងពេលបានរៀបការជាមួយនឹងអ្នកជំនួញបរទេសល្បីឈ្មោះលំដាប់ពិភពលោកអាដាមអេឌីសុនដែលស្វាមីបានចែកឋានអស់រយៈពេល4ឆ្នាំមកហើយសេសេលៀអាបឺទីនីអេឌីសុនជាស្ត្រីវ័យ60ឆ្នាំដែលមានសម្រស់ក្មេងជាងវ័យមុខមាត់នៅតែបង្ហាញឲ្យឃើញពីសម្រស់ដ៏ស្រស់ស្អាតដោយមិនគួរឲ្យជឿដោយសមត្ថភាពដ៏ពូកែរបស់គាត់ដែរខណៈនេះសេលៀកំពុងអង្គុយចាប់តែមេពេរ៉ាសៀព្រមទាំងស្ដាប់ជំនួយការសរុបរបាយការណ៍នៅក្រុមហ៊ុនដែលខ្លួនជាអ្នកមើលការខុសត្រូវមួយសប្តាហ៍2ដងហើយញញឹមពេញចិត្តចំពោះសេចក្តីសរុបនោះតែក៏ត្រូវបិទស្នាមញញឹមដោយការមួម៉ៅពេលរបាយការណ៍ចុងក្រោយពាក់ព័ន្ធនឹងការងារត្រូវរាយការណ៍ចប់ថាម៉េចសូមឲ្យគាត់ស្ដាប់ច្រឡំឬជំនួយការម្នាក់នេះនិយាយខុសទៅចោះកុំឲ្យដូចអ្វីដែលបានលើប៉ុន្តែការភាវនារបស់ខ្លួនមិនបានសម្រេចព្រោះជំនួយការចំណិតបញ្ជាក់ពេលនេះស៊ីនញ៉ូអេឌីសុននៅជាមួយមនុស្សស្រីម្នាក់នោះទៀតហើយដនណាស៊ីនញ៉ូអ្នកប្រុសស៊ីនញ៉ូអេឌីសុននោះគ្មានអ្នកណាក្រៅពីអេឌៀនអេឌីសុនកូនប្រុសតូរបស់ខ្លួនទាយាទអេឌីសុនក្រុបនិងទាយាទបន្តមុខជំនួញរបស់អាបឺទីនីពីគាត់ចំណែកស្រីម្នាក់នោះពីក្មេងស្មុកគ្រោកក្រអឺតក្រទើមតែធៀបពិតគ្រាន់តែជាឆ្លើងមួយក្បាលដែលគាត់ធ្លាប់បេះចេញពីខ្លួនកូនប្រុសក្រវាត់ចោលកាលពី5ឆ្នាំមុនហេតុអីក៏ត្រឡប់មករកអេឌៀនទៀតមិនក៏ទៅជាអញ្ចឹងមីក្មេងក្រអឺតក្រទើមនោះឬសេលៀសួរដោយការមិនពេញចិត្តក្រែងនាងប្រាប់ថានឹងមិនត្រឡប់មករកអេឌៀននោះអីសេលៀប្រុងប្រយ័ត្នក្មេងម្នាក់នោះអស់រយៈពេល 2-3 ឆ្នាំមកហើយព្រោះខ្លាចអេឌៀនត្រឡប់ទៅរកវាវិញព្រោះមីក្មេងក្រអឺក្រទើមនោះជាមនុស្សស្រីតែម្នាក់គត់ដែលកូនប្រុសរបស់គាត់ប្រកាសថានឹងហើយទៅចោះគាត់មិនចង់គិតដល់អាពាក្យឈួតរបស់កូនប្រុសជាដាច់ខាតព្រោះគ្មានថ្ងៃយល់ព្រមឲ្យកូនប្រុសនៅជាមួយមីក្មេងស្មោកគ្រោកនោះហើយក៏ធ្វើបានប៉ុន្តែហេតុអីពេលដែលទុកចិត្តហើយវានឹងមិនវិលវិញវាបែរជាវិលមកវាវិញបែបនេះនាងខ្ញុំមិនទាន់ជ្រាបពីហេតុផលនេះដែរលោកស្រីជំនួយការតបដោយសម្លេងនិងទឹកមុខបង្ហាញពីការដឹងកំហុសព្រោះរឿងនេះសេលៀមិនបានបញ្ជាឲ្យតាមបន្តដូច្នេះហើយទើបគ្មានទិន្នន័យអីរបាយការណ៍នេះជាការរាយការណ៍ពីអ្នកតាមដានអេឌៀនទៅវិញទេតែ
មនុស្សរបស់យើងរាយការណ៍ថាស៊ីញ៉ូនៅជាមួយនាងច្រើនថ្ងៃមកហើយដែលមានរយៈពេល5-6 ថ្ងៃហើយទេដឹងជាងនោះទៅទៀតស៊ីញ៉ូអេនឌីសុនឲ្យស្រីម្នាក់នោះនៅស្នាក់នៅផែនហោះផ្ទាល់ខ្លួនដែលមិនធ្លាប់អនុញ្ញាតឲ្យស្រីណាចូលទៅសំបីតែម្ដាយរបស់ខ្លួនសេលីបានលឺដូច្នេះហើយក៏ក្តៅកកុកផ្ទះតុកលន់ផាំងធ្វើឲ្យពេងតែក្រឡកមួយក្មេងនេះគិតថាយើងបណ្ដោយវាងាយឬបេឡាចុងប្រយោគដនណាហៅមនុស្សចំណិតរបស់ខ្លួនដោយសម្លេងកាច់ចាតដនណាតាក់ទងអេឌីនឲ្យខ្ញុំចាដនណាបេឡាទទួលបញ្ជាភ្លាមសេលីដកដង្ហើមធំហើយរអ៊ូនិយាយរងើដាក់ខ្លួនឯងដោយការមិនពេញចិត្តជាខ្លាំងចំពោះអ្វីដែលបានឮនៅថ្ងៃនេះកាលពី5ឆ្នាំមុនខ្ញុំកំចាត់មួយក្មេងនេះបានទៅហើយថ្ងៃនេះខ្ញុំត្រូវតែកំចាត់វាឲ្យបានម្ដងទៀតលោកស្រីតែមកលោកស្រីតែមកអេឌៀនដកខ្សែភ្នែកចេញពីឯកសារកំពុងពិចារណាមើលមុខកូនចៅចំណិតថូនីមិនត្រឹមតែនិយាយទេនៅហុចទូរស័ព្ទដៃមកឲ្យទៀតផងគេដកដង្ហើមធំហើយយកមកនិយាយឯកូនចៅក៏ដែរចេញពីបន្ទប់ភ្លាមមកក៏មិនទទួលទូរស័ព្ទរបស់ម៉ាក់សំឡេងខឹងសម្បារបស់អ្នកដែលមានអំណាចនិងប្រកាន់ខ្លួនឯងជាធំធ្វើឲ្យកូនប្រុសដកដង្ហើមធំដោយមិនបានអាការៈនឿយណាយដែលមានចំពោះអ្នកម្ដាយមិនបាច់មកធ្វើរកធុញទ្រាន់នឹងម៉ាក់ទេឯងបានស្អីខ្លះដឹងខ្លួនទេខ្ញុំចង់ធ្វើស្អីក៏បានម៉ាក់គ្មានសិទ្ធិមកចេះដឹងរឿងរបស់ខ្ញុំទេឯកសារបញ្ជាក់ប្រាប់ច្បាស់ថាសេលីអាបឺទីនីគ្មានសិទ្ធិចំពោះកូនប្រុសបន្ទាប់ពីសញ្ញេឯកសារព្រមប្រគល់គ្រប់យ៉ាងឲ្យដើម្បីដោះដូរនឹងចំនួនទឹកប្រាក់ច្រើនមហាសាលដែលជួយឲ្យអំណាចអាបឺទីនីដែលកាលនោះមានភាពរង្គោះរង្គើបានរួចពីវិបត្តិនោះអេឌៀនបាទម៉ាក់គ្រាន់តែតរឹកធម្មតាមិនបានឬខ្ញុំកំពុងធ្វើការទើបមិនបានទទួលទូរស័ព្ទពីអ្នកណាអេឌៀប្រាប់ការពិតទួម្ដាយជឿឬមិនជឿនោះជារឿងធម្មតាជារឿងរបស់គាត់គេមិនខ្វល់គ្រាន់តែទទួលទូរស័ព្ទម៉ាក់ធ្វើឲ្យឯងខាត់ពេកការងារមែនទេអេឌីសុនអ្នកម្ដាយកំហើកហៅឈ្មោះគេដោយការមិនពេញចិត្តជាខ្លាំងយ៉ាងហោចណាស់ក៏ខាត់ពេកដោយតែឯងទៅបប៉ោចជាមួយមីថោកទៀតនោះទៀតចិញ្ចើមហាសេដ្ឋីវ័យក្មេងជ្រួញចូលគ្នាភ្លាមបើខ្ញុំធ្វើបែបនោះវាជាសិទ្ធិរបស់ខ្ញុំអ្នកកំឡោះត្បកទៅវិញដោយសម្លេងរៀបស្មើតាំងពីណាពីណីមកម្លេះគេនិងម្ដាយមិនស៊ីខ្សែគ្នាសេស៊ីលីមិនមែនជាម្ដាយល្អនោះជាអ្វីដែលគេបានដឹងមួយជីវិតតាំងពីតូចដល់ធំហើយក៏សិទ្ធិរបស់ម៉ាក់ដែលបារម្ភពីឯងដែរអ្នកម្ដាយត្បកមកវិញធ្វើឲ្យអេឌៀននៅស្ងៀមជួនកាលនឹកអស់នេះក៏នឹកសង្ស័យដល់ថាបារម្ភរបស់ម្ដាយមែនតែនម្ដាយបារម្ភពីគេឬបារម្ភពីខ្លួនឯងឲ្យប្រកបហើយម៉ាក់សង្ឃឹមថាម៉ាក់នឹងមិនចាំបាច់និយាយច្រំដៃច្រើនដងថាស្រីដែលឯងជ្រើសរើសនោះជាបែបមនុស្សបែបណាម៉ាក់សុកចិត្តឲ្យឯងមានដៃគូលើក្រែច្រើនក៏បានដែរប៉ុន្តែបើឯងចង់ប្រកបប្រជាកុំល្ងងឬមនុស្សក្បត់នឹងមិនស្មោះត្រង់ចំពោះឯងយល់ទេអេឌៀនខ្ជិបបបោមាត់ណែនអ្នកម្ដាយច្បាស់ជាឲ្យមនុស្សរបស់ខ្លួនចាំរាយការណ៍ពីរឿងរបស់គេហើយពួកនោះក៏នៅចិត្តគេទើបបានដឹងសកម្មភាពនៅពេលនេះថាគេកំពុងនៅជាមួយអ្នកណាខ្ញុំល្ងងឬមិនល្ងងនោះជារឿងរបស់ខ្ញុំអេឌៀនតបទៅវិញដោយការផ្ចាញ់ផ្ចាប៉ុន្តែធ្វើឲ្យអ្នកម្ដាយសោកចំអកដាក់វិញកុំធ្វើឲ្យម៉ាអស់សង្ឃឹមថាឯងធ្វើខ្លួនល្ងងដោយការពី5ឆ្នាំមុនឲ្យសោះមិនអញ្ចឹងលោកនេះម៉ាក់នឹងចាត់ការដោយផ្ទាល់កុំថាម៉ាក់មិនទឿនណានិយាយចប់អ្នកម្ដាយក៏ចុចផ្ដាច់ទូរស័ព្ទខណៈដែលអេឌៀនបានតែអង្គុយថ្មឹងគិតដល់ភាពល្ងងរបស់ខ្លួនដែលម្ដាយរំញោចគេមិនចង់ព្រមទទួលស្គាល់ទេកំឡុងពេលដែលនៅជាមួយគ្នាម្ដងទៀតទោះរយៈពេលខ្លីប៉ុន្តែគេចង់ធ្វើខ្លួនជាមនុស្សល្ងងម្ដងទៀតសឹងតែដាច់ខ្យល់ទៅហើយទោះនៅចំពោះមុខនាងគេមានទាំងការពេញចិត្តនិងការប្រមាថក្នុងឋានៈជាអ្នកដែលមានប្រៀបជាងនិងដេញក្តានឲ្យតួច្រកបានដោយបំណងប៉ុន្តែក៏ដឹងច្បាស់ថាគេមិនធ្លាប់មានអារម្មណ៍បែបនោះអារម្មណ៍នៃជ័យជំនះ
អ្នកកំឡោះក្តាប់ដៃមកខាងដល់តុកលួនផាំងចង្រៃយើអាល្ងងគេជេរខ្លួនឯងម្ដងហើយម្ដងទៀតដោយដែលធ្វើជាប្រចាំនៅកំឡុងពេលដែលត្រូវការទាញស្មារតីត្រឡប់មកវិញឯងសុកចិត្តល្ងងម្ដងទៀតឬអេឌៀនឯងមានប្រៀប